ចាសសូមជម្រាបសួរប្រិមត្តលោកតេស្តនិកជនជាទីគោរពនាងជាទីមេត្រីគណៈបេនីនខ្ញុំអាណាកំពុងតែស្ថិតនៅក្នុងកម្មវិធីបង្ហាញខ្លួនជាផ្លូវការនៃបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2022ឬ ជាផ្លូវការរបស់យើងទាំងប្រភេទរូបគឺស្រស់ស្អាតក៏ដូចជាការបង្ហាញនូវសមត្ថភាពវិញគឺប្រិមត្តលោកតេស្តនិកជនដូច្នេះចង់ដឹងថាតើទិដ្ឋភាពទាំងមូលនៅក្នុងកម្មវិធីក៏ដូចជាការបង្ហាញខ្លួនរបស់បវរកញ្ញារបស់យើងថាតើស្រស់ស្អាតនិងអស្ចារ្យយ៉ាងណាខ្លះនោះទទួលស្នាជាមួយនឹងខ្ញុំក៏ដូចជាជួបជាមួយនឹងចំណាប់អារម្មណ៍របស់បងប្អូនដែលគាត់បានបង្ហាញខ្លួនជាផ្លូវការក៏ដូចជាអ្នកដែលលេចធ្លោជាងគេនៅក្នុងកម្មវ
The chase and the hunt, and I set the pace when I'm running. I always take what I want and I always give it 100. Don't need a bank, no, I'm funded. Play the game like it's nothing. I'm always thankful for something. Don't take for granted, stay humble. Now wake up, it's time to look at the enemy. Look in the mirror if he is no friend to me. It's not working out, maybe it's the chemistry. Cha, through the sneaky chunky team, it's right. Thrust out art. จ้าอาจជម្រាបជូនទៅដល់ទ្រុតេសនិកជនជាមួយនឹងឈ្មោះក៏ដូចជាលក្ខណៈស្លាកលេខសម្គាល់របស់អូនទទួលសនិកជនបន្តិចណាចាបងជម្រាបសួរកុំឲ្យបងប្អូនទាំងអស់គ្នានេះខ្ញុំឈ្មោះហងម៉ានីតា ខ្ញុំរំភើមខ្លាំងមែនតើដោយសារការប្រកួតចុងក្រោយរបស់ខ្ញុំគឺកាលពីឆ្នាំ2016ហើយខ្ញុំបានតំណាងឲ្យប្រទេសកម្ពុជាបានលេខ3ក្នុងឆ្នាំអន្តរជាតិហ្នឹងហើយហើយលើកនេះគឺខ្ញុំត្រឡប់មកវិញដើម្បីរំពឹងថាអាចនឹងបង្ហាញសមត្ថភាពម្ដងទៀតលើឆាកអន្តរជាតិដូចគ្នាដើម្បីប្រទេសកម្ពុជាយើងចាជាមួយនឹងការវិលត្រឡប់មកវិញលើកនេះផងដែរមានចំណុចចិត្តប្រមាណ 50%ចោះក៏ប៉ុន្តែនាងខ្ញុំអាចសង្ឃឹមបានច្រើនទេនៅក្នុងឆាកប្រទេសកម្ពុជាបាទប្រទេសកម្ពុជាវិញនាងខ្ញុំអាចទុកឲ្យទុកមកបងប្អូនដល់ទុកឲ្យវិញតែសម្រាប់អូនវិញត្រៀមខ្លួនដូចជាលក្ខណៈសម្បត្តិនឹងត្រៀមប្រមាណឆ្នាំហើយដើម្បីចូលរួមក្នុងកម្មវិធីតាំងពីការ2016បងអញ្ចឹងគឺរហូតដល់ឥឡូវគឺបាន 6 ឆ្នាំដែរបងចារសង្ឃឹមថាពេលមកទ្រុតេសនិកជននៅតែបន្តគ្រប់គ្រងជាមួយនឹងប្អូនស្រីដែលគាត់នឹងតំណាងចាស់សំទោសគាត់នឹងចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Universe Cambodia 2022 ហើយក៏ដូចជាបង្ហាញខ្លួននៅលើឆាកលើកញ្ចក់ទូរទស្សន៍បាយ័ននៅក្នុងពេលឆាប់ឆាប់ក្នុងនេះផងដែរទ្រុតេសនិកជនកុំភ្លេចគ្រប់គ្រងទៅលើប្អូនស្រីផងណាអរគុណអូនអរគុណជំរាបសួរអូនចា រីករាយដែលបានស្គាល់ដូចគ្នានៅក្នុងថ្ងៃនេះឃើញថាធ្វើបានយ៉ាងល្អមែនទែនជាមួយនឹងខេតវ៉ករបស់យើងគឺរាល់នៅក្បាច់ផុសរបស់អូនគឺស្រស់ស្អាតខ្លាំងមែនទែនហើយតាក់ទាញមែនទែនជាដំបូងនេះចង់ឲ្យណែនាំជួយទៅទស្សនិកជនក៏ដូចជាលេខសម្គាល់របស់អូនណាចាស៊ីស្ទីងអ្នកទាំងអស់គ្នានាងខ្ញុំឈ្មោះរតនាសុខាវតីមានអាយុ 20 ឆ្នាំពាក់ស័ក្តិលេខ8នៃកម្មវិធី Miss Universe Cambodia 2022នៅក្នុងថ្ងៃនេះមានអារម្មណ៍រំភើបយ៉ាងណាដែរចំពោះការបង្ហាញខ្លួនជាផ្លូវការ សម្រាប់នាងខ្ញុំនេះគឺជាលើកដំបូងរបស់នាងខ្ញុំតែខ្ញុំមានអារម្មណ៍ថាសប្បាយរីមែនតាំងបងដោយសារបេក្ខនារីគ្រប់នោះសុទ្ធតែមានសមត្ថភាពទាំងអស់ទីទៅអាចធ្វើការងារជាមួយរួមពួកគាត់ដូចជាសប្បាយមែនតាំងបងជាមួយគ្នានោះផងដែរតកតងទៅនឹងការបង្ហាញនៅខេតវ៉កនៅក្នុងថ្ងៃនេះណាអាចជួយប្រាប់បន្តិចជាមួយនឹងការហ្វឹកហាត់រៀននឹងប្រមាណឆ្នាំមកហើយទើបបានសម្រេចចិត្តចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Universe ឆ្នាំនេះសម្រាប់ការដើរបស់ខ្ញុំភាគច្រើនខ្ញុំដើរជាខេតវ៉កមិនមែនដើរជារបបកញ្ញាទេខ្ញុំដើរប្រហែលជា2 ទៅ 3 ឆ្នាំឯបងភាគច្រើនគឺខ្ញុំដើរតែឯងតែឯងកន្លែងណាដែលទៅលឿអញ្ចឹងអូខេដាក់មួយដើរមួយចុំយូរទៅស្និតជាមួយបើជើងទៅយ៉ា feel free feel enjoy
ល្អមែនតើជាមួយនឹងការបង្ហាញនៅខេតវ៉ាក់នៅក្នុងថ្ងៃនេះអឺជាមួយគ្នានឹងផងដែរតេតងទៅនឹងថ្ងៃនៃការបង្ហាញខ្លួននៅលើកញ្ចក់ទូរទស្សន៍បាយ័ននៅក្នុងពេលឆាប់ឆាប់ខាងមុខនេះតើអូនមានចំនួនចិត្តប្រមាណភាគរយថាខ្លួនឯងនឹងអាចធ្វើឲ្យកាន់តែល្អក៏ដូចជាឈានទៅវគ្គបដិប្រត់នៅក្នុងពេលខាងមុខនេះផងដែរចាបងសម្រាប់ខ្ញុំផ្ទាល់គឺនាងខ្ញុំសង្ឃឹម 70% ដោយសារតែប្រទេសកម្ពុជាយើងអត់សូវមានកីឡាករណីទេខ្ញុំគឺជាកីឡាករណីជំនឿជាតិខ្ញុំបង្ហាញអ្វីដែលខ្ញុំមានហេតុអ្វីក៏ខ្ញុំទៅពាក់ស្បែកជើងកាយខ្ញុំពាក់រ៉ូបអញ្ចឹងខ្ញុំបំពេញក្តីស្រមៃរបស់ខ្លួនឯងបានទៅខ្ញុំឈរនៅទីនេះកីឡាករណីផ្នែកអីដែរអាចជម្រាបជូនទៅទស្សនិកជនបន្តិចជាកីឡាករណីជំនឿជាតិការ៉ាតេបងវ៉ាវអ្នកទាំងអស់គ្នាចាកីឡាករណីជំនឿជាតិផ្នែកការ៉ាតេហើយថ្ងៃនេះមកបង្ហាញខ្លួនជាមួយនឹងឆាក Miss Universe Cambodiaជូនពរអូននឹងឈានទៅដល់វគ្គបដិប្រត់ក្នុងពេលឆាប់ឆាប់ខាងមុខនេះអរគុណណាអរគុណ It's time to break up so I can make a better me Better believe in your mind cause it's everything You can mold shape find almost anything All it takes is some time and some clarity to find your identity It's mind over everything ទស្សនិកជនឃើញថាគាត់ជា fan របស់ Miss Universe ឲ្យតែរៀបចំកម្មវិធី Miss Universe ឃើញគាត់ទៅចូលរួមរហូតប៉ុន្តែតាមពិតគឺទៅលួចកលិះគេសោះចាជាដំបូងនេះណែនាំឈ្មោះទស្សនិកជនក៏ដូចជាស្លាកលេខសម្គាល់អូនណាចាជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នានេះខ្ញុំឈ្មោះឈុលបញ្ញា MUC20 ចានៅក្នុងថ្ងៃនេះរំពើចំណាចំពោះការបានបង្ហាញខ្លួននៅលើឆាកព្រោះធ្លាប់ទៅនៅក្រុមឆាណាមើលបបកញ្ញាផ្សេងផ្សេងគាត់បង្ហាញនៅកលិះផ្សេងផ្សេងទៅលើការបង្ហាញនៅក្បាច់នៃការដើរប៉ុន្តែថ្ងៃនេះបានបង្ហាញខ្លួនជាផ្លូវការនៅលើឆាកអារម្មណ៍យ៉ាងណាដែរនិយាយទៅបងអត់សុបាយចិត្តផងតែក៏មានអារម្មណ៍ថាខ្ញុំធ្លាប់ឆ្លងកាត់ហើយព្រោះដោយសារតែខ្ញុំធ្លាប់ចូលប្រកួតកម្មវិធីបបកញ្ញានៅឆ្នាំ2019កាលហ្នឹងខ្ញុំបានពាន Miss Popular កញ្ញាឯកជាប្រិយភាពចាប៉ុន្តែសម្រាប់ឆ្នាំនេះគឺមកចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Universe 2022នេះទី2ចាលើកទី2ឯណោះចានិយាយទៅសម្រាប់ចិត្តថាលើកទី2ត្រូវតែមកទៀតព្រោះដោយសារតែការឆ្លាញ់តាំងពីតូចមកនិយាយទៅបំណងប្រាថ្នាគឺចង់ធ្វើ model ហ្មងកាលពីឆ្នាំ2019 2020អឺ2019យើងប្រកួត2020ឃើញអាសាទៅមើលជួបរហូតនេះក៏អភិការនេះជួបរហូតអញ្ចឹងទៅបានចាំហ្មងបែបភាពមួយនេះគឺចាំហ្មងកម្មវិធីការនេះនៅតែស្អាតនៅតែក្មេងអរគុណច្រើនហើយចុងក្រោយនេះមានជាពិតពេចអ្វីសម្រាប់ដំណការទៅដល់ប្រិមត្តទស្សនិកជនឲ្យគាត់គ្រប់ត្រួតជាពិសេសថ្ងៃបង្ហាញខ្លួននៅលើកញ្ចក់ទូទៅបាយ័នក្នុងពេលឆាប់ឆាប់ខាងមុខនេះចា៎និយាយទៅពាក្យចុងក្រោយគឺសូមឲ្យបងប្អូនទាំងអស់គ្នាជួយគ្រប់គ្រងនៅលើវិស័យបបកញ្ញាយើងទាំងអស់គ្នាដើម្បីឲ្យមានការធំទូលាយជាងនេះហើយក៏ complete តាមដានទស្សនាទាំងអស់គ្នានៅលើកញ្ចក់ទូទាត់ចា៎បាយយន់ទាំងអស់គ្នាហើយ complete គ្រប់គ្រងនេះខ្ញុំផងនេះខ្ញុំ MUC20 ចា៎អរគុណអូនចា៎អរគុណបងអរគុណបាយបាយមតិទស្សនិកជនជាទីមេត្រីមកជួបជាមួយនឹងបងស្រីម្ដងទៀតហើយជាមួយនឹងកម្មវិធីប្រកួត Miss Universe Cambodia 2022ជាយថាសម្រាប់ប្រិមត្តទស្សនិកជនមួយចំនួនណាគាត់ស្គាល់បងហើយប៉ុន្តែចង់ឲ្យណែនាំជាផ្លូវការទៅដល់ទស្សនិកជនម្ដងទៀតណា
ជម្រាបសួរបងខ្ញុំសូមជម្រាបសួរតអ្នកកំសត់ទាំងអស់គ្នានេះខ្ញុំមានឈ្មោះថាពកស្រលាក់ពាក់ស្លាកលេខ15ហើយថ្ងៃនេះគឺជាថ្ងៃដែលយើងបង្ហាញបេក្ខភាពទាំង20រូបជាផ្លូវការហើយក្នុងថ្ងៃនេះផងដែរនេះខ្ញុំមានរំថាសុខចិត្តខ្លាំងមែនទែនពីព្រោះថាបានជួបជាមួយនឹងបេក្ខនារីផ្សេងផ្សេងគាត់ផ្សងតែមានភាពស្អាតស្អាតនិងមានសុខភាពខ្លាំងមែនទែនហើយថ្ងៃនេះគឺខ្ញុំមានរំថាធ្វើបានល្អច្រើនហ្នឹងហើយដោយសារតែមានកម្លាំងចិត្តពីแฟนៗដូច្នេះហើយសូមខំថាពុកម៉ែបងប្អូនដល់គ្នាបន្តឲ្យរូបនាងខ្ញុំមានកម្លាំងចិត្តបែបនេះរហូតតដល់នឹងខ្ញុំទទួលបានតំណែងមួយដែលស័ក្តិសមជាមួយសមត្ថភាពរបស់នាងខ្ញុំចាល្អមែនតើណាសៃលាក់តើតោងជាមួយនឹងការបង្ហាញនៅ catwalk នៅក្នុងថ្ងៃនេះឃើញថាពិតជាអស្ចារ្យហើយមានแฟนៗហូច្រើនមែនតើចាហើយអារម្មណ៍រំភើបខ្លាំងទេពេលដែលแฟนៗគាត់ហូឲ្យច្រើនបែបហ្នឹងមានអារម្មណ៍ថារំភើបខ្លាំងមែនតើបងដោយសារតែសម្លេងហូរបស់បណ្ដាអ្នកគាំទ្រនោះហើយគាត់យកមានកម្លាំងទឹកចិត្តដើម្បីដើរកាន់តែស្អាតគឺសប្បាយចិត្តខ្លាំងមែនតើបងចានិយាយថាក្បាច់ដើរវិញកំិចកំមើមអូដល់គួរឲ្យស្រឡាញ់តែម្ដងទស្សនិកជនដូច្នេះកម្រិតគ្រប់គ្រងទៅលើសិលៈណាដែលគាត់មានស្លាកលេខសម្គាល់15ចាអរគុណច្រើនអូនជួបគ្នានៅវគ្គប្រកួតបឋមនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះហើយនាងខ្ញុំនឹងអាប់ដេតជាបន្តទៀតដល់ទស្សនិកជនអរគុណអូនអ្នកជនជាទីគោរពនិងជាទីមេត្រីបានទស្សនារឿងមហាជាមួយនឹងចំណាប់អារម្មណ៍របស់បងប្អូនដែលគាត់គឺជាបេក្ខនារីក្នុងកម្មវិធីប្រកួតបរិវកញ្ញាចក្រវាលកម្ពុជាឆ្នាំ2022ហើយគណៈពេលនេះនាងខ្ញុំអាណារាយការណ៍នៅសង្កាត់គីអុកវូដសូមអរគុណនិងសូមគោរពលា